ទោះបញ្ចូលគឺបានយ៉ាងល្អតាមពីក្រោយមួយទល់នឹង2បាទត្រង់នេះលីអេតូឡៃនេះមហាម៉ាត់រ៉ាហ្វ្រីបាទមានត្រង់បាល់បាទតាមពីក្រោយបាទនៅម៉ាស្មីនីហុកសិបហុកសិបនេះហើយគឺជាក្របបាល់របស់ម៉ាស៊ីអូនៅនាទីទី90ហើយគឺជាក្របបាល់មួយដែលស្ទាបចេញពីដៃរបស់ប្រវេកណាស់ម៉ាកាស៊ីនីម៉ាស៊ីអូមានឱកាស